ចាឥឡូវអឺយើងមើលពីព្យញ្ជនៈភាសាថៃបន្តមកសិនមិញយើងបានសិក្សាពីកកៃទៅដល់ថឋានអញ្ចឹងឥឡូវខ្ញុំបង្រៀនរាប់យើងឡើងវិញជាការរំលឹកណាឥឡូវទាំងអស់គ្នាសូមអានតាមគ្រូអានមើលកកៃកៃមន់កកៃកៃមន់ខខៃខៃសុតខខៃខៃសុតខខួតខួតដបខខ្វាយខ្វាយក្របីខខុនខុនមនុស្សខខុនខុនមនុស្សខរខាងរខាងជួងខរខាងរខាងជួងងងូងូពោះងងូងូពោះចចានចានចានចចានចានចានឆឈិងឈិងឈប់ឈិងឆឈិងឈិងឈប់ឈិងឆឈិងឈិងឈប់ឈិងឆឆាងឆាងដំរីឆឆាងឆាងដំរីសសូសូច្រវាក់សសូសូច្រវាក់ឆឈើឈើឈើឆឈើឈើឈើយយិងយិងស្រីយយិងយិងស្រីដឆដាឆដាមកុដដឆដាឆដាមកុដតបតាក់បតាក់ជំលួញតបតាក់បតាក់ជំលួញថឋានឋានបលាំងឬអាសនៈថាមកថឋានឋានបលាំងឬអាសនៈចឹងឥឡូវយើងចូលដល់ថមុនធោចឹងចាប់ដើមរៀនសរសេរចាំសម័យយើងរៀនសរសេរពីកកៃដល់ថឋានឥឡូវយើងចាប់ដើមពីថមុនធោតទៅទៀតណាចាឥឡូវថមុនធោនេះគេរៀងវាហ៎រៀងវាខ្តែដូចនាងនេះចឹងនាងម្នាក់នេះគាត់មានឈ្មោះថានាងមុនធោអញ្ចឹងគេក៏ឲ្យរហស្សនាមអក្សរថដែលមានរៀងអញ្ចឹងហ្នឹងរៀងខ្តែដូចនាងហ្នឹងឃើញទេក៏ដាក់រហស្សនាមថហ្នឹងជាថមុនធោអញ្ចឹងថដែលមានរូបរាងអញ្ចឹងយ៉ាងហ្នឹងបែបហ្នឹងគឺឈ្មោះរបស់ថហ្នឹងមានឈ្មោះថមុនធោដែលយើងសរសេរមុនមិញគឺថឋានមិនចឹងហ៎យល់ទេយើងសរសេរមុនមិញគឺអក្សរថឋានណានេះអក្សរថឋានមែនណាចានេះថឋានរៀងនេះរៀងចាទាញជើងឡើងទៅដាក់ក្បាលហើយគួចជើងណាគួចហ្នឹងថឋានឋានហ្នឹងអាសនៈឬបលាំងអានេះថដែលមានរៀងបែបនេះឲ្យឈ្មោះថមុនធោថដែលមានរៀងបែបនេះឲ្យឈ្មោះថាថភូថៅផអ៊ូភូស្អេនឹងស្អាស្អៅចឹងថហ្នឹងមានចំនួនប៉ុន្មានថបែប3ហ្នឹងហើយនៅ3ក្រោយទៀតទាំងអស់6ថអានេះធ្ងន់អាថឋាននេះអានប្រអស់ដល់ថមុនធោនិងថភូថៅនេះសំឡេងវាស្រាលណាចាចឹងនេះអានឈ្មោះថាថមុនធោថរៀងអញ្ចឹងថមុនធោមណមុននៅក្នុងភាសាថៃព្យញ្ជនៈពីរប៉ះគ្នាបង្កប់ស្រោមកណមុនថអូធោថមុនធោចាលើអានមើលថមុនធោមុនធោនាងមុនធោតើមុនធោនាងមុនធោចាឥឡូវហាត់សេមកនេះយើងហាត់ទាញវាចឹងមកណាទាញក្បាលវាចឹងហាត់សេមកសេអត់តាន់គ្រូទៅមុខទៀតលើហើយសេបានបញ្ជួមកក្នុងម៉ោងរៀនហ្នឹងណាសេមកលឿនឡាណាយើងចោះមកអីណៅចាអញ្ចឹងរៀងវាអញ្ចឹងនេះសេតាមរៀងរបស់គេហ្នឹងនេះតាមអក្សរគេចុចហ្នឹងមកណាតោះសេលឿនណាសេហើយលឿនម៉េះអីលួចសេមុនទៀតណាហ្នឹងហើយអញ្ចឹងយើងគ្រាន់មើលលក្ខណៈនៃការសរសេរថមុនធោអានមើលចាថមុនធោថមុនធោចាអញ្ចឹងមុនធោហ្នឹងនាងមុនថ ថអញ្ចឹងយើងសេឲ្យដល់ចុងនេះមកថមុនថសេ1អាន1ណាសេ1អាន1អញ្ចឹងសេឲ្យតាន់គ្រូចាចឹងអានមើលថមុនថមុនថនាងមុនថអញ្ចឹងយើងមើលទៅលើអក្សរថ្មីមួយទៀតគឺអក្សរថភូថៅអញ្ចឹងថភូថៅនេះភូថៅហ្នឹងព្រឹទ្ធាចារ្យណារៀងគាត់រៀងចាស់ទុំហ្នឹងមែនណាថភូថៅនេះថចាស់ទុំនេះព្រឹទ្ធាចារ្យមនុស្សចាស់អញ្ចឹងរៀងគាត់អញ្ចឹងសេគួចជើងអញ្ចឹងណាគួចជើងវាគួចយ៉ាងក្នុងអញ្ចឹងមកឡើងទៅដាក់ក្បាលព្រែកហើយគួចយ៉ាងក្នុងទៀតឃើញទេថភូថៅភូថៅផអ៊ូភូស្អេបុកស្អាស្អៅស្អេបុកស្អាស្អៅម៉ៃអេកនេះអានកញ្ឆក់ម៉ៃធោអានកញ្ឆក់ដែរណាព្រោះដាក់លើជើងអ្នកសម្លេងខ្ពស់ដល់ម៉ៃអេកបតក់នេះដាក់លើជើងអ្នកសម្លេងទាបអានកញ្ឆក់ដូចគ្នាយើងនឹងរៀននៅពេលឆាប់នេះទ្រាំសិនទៅអានមើលថភូថៅចាអញ្ចឹងគ្រាន់ដឹងថានេះកញ្ឆក់អានកញ្ឆក់ចំណាំអញ្ចឹងសិនណាអានមើលថភូថៅថភូថៅភូថៅព្រឹទ្ធាចារ្យចឹងយើងហាត់សេមកទាញជើងណាទាញមួយជួរឬ2 3តួក្នុងសាលានេះតេះដៃខ្លួនឯងតាមគ្រូចេះលក្ខណៈសរសេរសិនមកតណែទៅដល់ផ្ទះបំពេញវាឲ្យបាន5ជួរហ្នឹងឲ្យហើយណាថភូថៅភូថៅព្រឹទ្ធាចារ្យសេមួយអានមួយចាសេមួយអានមួយដែលណាយើងសរសេរអត់អានសេចាប់អត់ចាំហ្នឹងគេហៅថាសរសេរអត់អានមានន័យថាសរសេរទាំងមកដល់សេចាប់មកត្រូវទេហ្នឹងហើយត្រូវទេអើសេទាំងមកមែនសេអត់អានមិនចឹងហ៎ដល់សេចាប់មកអត់ចេះចឹងសេតតែអានចឹងគ្រូនិយាយចឹងដើម្បីឲ្យអូនអានកុំយើងធ្វើអ្វីទាំងទៅតឹងទឹះណាចឹងថភូថៅភូថៅព្រឹទ្ធាចារ្យសេមួយអានមួយសេមួយអានមួយសេចប់ចាំឯងមិនខ្វល់ទេណានេះចាភូថៅព្រឹទ្ធាចារ្យអានមកចាថភូថៅភូថៅព្រឹទ្ធាចារ្យសេចប់នៅចូលមួយទៀតណាចាចឹងអក្សរមួយទៀតនេះគឺអក្សរននណែនននណែនសេស្តៀងដល់អក្សរឆឈើអក្សរឆឈើអូនទាញណែកាច់រៀងវាដូចគ្នាគ្រាន់តែអក្សរឆឈើវាគួចនៅខាងក្នុងមែនអត់នេះវាគួចខាងក្នុងចេះអាហ្នឹងឆឈើឈើហ្នឹងឈើដែរយល់ទេដល់ពេលអក្សរននណែនគួចនៅខាងក្រោយនេះឃើញទេចឹងប្រយ័ត្នច្រឡំគ្នាននណែនគួចខាងក្រោយឆឈើគួចខាងក្នុងចឹងហើយប្រយ័ត្នច្រឡំចឹងអានេះរចុងព្យាង្គសម្លេងមានណចឹងអក្សររនេះកាលណាឈរដើមព្យាង្គសម្លេងរតែឈរចុងព្យាង្គសម្លេងណរអារ៉ាតែអានេះណអេណែណណែនចឹងរហ្នឹងតួនាទីវាពីរសម្លេងវារផងណផងតោះតែយើងរៀននៅសភៅវិជ្ជាករភាគ3បានឃើញណាចឹងណណែនណអេណែននិងណណែនអានមើលណណែនណែនលោកណែនសង់ក្មេងមកណាអាន3ដងណណែនណែនលោកណែនណណែនណែនលោកណែនណណែនណែនលោកណែនចាចឹងយើងហាត់សរសេរមកណណែនណែនលោកណែនយើងហាត់ទាញវាមកណណែនណែនលោកណែនទាញជើងវាណាកាច់រៀងណាចោះមកនេះអត់សូវច្បាស់ហ៎ចានេះចាយើងទាញជើងវានណែនណែនលោកណែនយើងកាច់រៀងវាមកសេមកទួមកជួមកសេឲ្យលឿនតាន់គ្រូចាប់អូនចាប់ដែរហើយណាគ្រូឲ្យមើលអក្សរថ្មីមើលអក្សរថ្មីទៀតទៅចាតាមមើលនណែនណែនលោកណែនថាទៀតមើលចានណែនណែនលោកណែនចាំបាត់ហើយប៉ុណ្ណឹងមែនណាចាអញ្ចឹងសេចាំណាសូមមើលអក្សរថ្មីអញ្ចឹងមើលអក្សរថ្មីមិញនណែនណែនលោកណែនឥឡូវមើលអក្សរនេះអក្សរដដេក ដល់ដេកគេទាញគួចជើងឡើងទៅវិញ ស្រៀងអសខ ស្រៀងអសខខ្វាយ ប៉ុន្តែខខ្វាយគួចជើងខាងក្រៅ យល់អត់? យល់ទេនេះ ខខ្វាយ ខខ្វាយយើងគួចខាងក្រៅជើងវា ប៉ុន្តែអសដដេកនេះគួចខាងក្នុង ចា។ ចឹងដេកនេះចេះ អូនប្រកបថាដអេដេក៏ដេក ដដាក់សញ្ញាលេខ8នៅនេះ នៅពីលើត្រូវអានស្អែកវិញ ស្រៈអេបូកនឹងសញ្ញាលេខ8 បញ្ចេញសំឡេងស្រៈអេ។ យើងដឹងអញ្ចឹងសិនណា ព្រោះយើងអត់តរៀនប្រកបណា។ ចឹងយើងអានដអេដេកកដេក។ បើអូនអានដអេដេកដេក អាហ្នឹងតអត់ដាក់សញ្ញាលេខ8 តែបើដាក់សញ្ញាលេខ8នៅពីលើ អូនអានសំឡេងវាស្រៈអេដេក។ អានមើល ដដេកដេកក្មេង ដដេកដេកក្មេង អាទាញជើងមក ទាញមក សេឲ្យបានមកជួក្នុងថ្នាក់រៀនហ្នឹង សេឲ្យតាន់កម្មវិធីគ្រូបរៀននៅក្នុងកុំព្យូទ័រហ្នឹងមកណា។ ដដេកដេកក្មេង សេមួយអានមួយ ប្រាប់ឲ្យប្រាប់ទៀត សេចប់ចាំឯង មិនពិបាកប្រើខួរក្បាលនាំតែឈឺក្បាលអីទេ។ យើងរៀនថៃវាឆាប់ចេះណា ឲ្យយើងធ្វើតាមអ្វីគ្រប់ជំហានដែលគ្រូប្រាប់ហ្នឹងទៅ ដឹងឲ្យវាឆាប់ចេះហើយ រៀនលេងលេងចេះឯងណា។ ដដេកដេកក្មេង អានមើល ដដេកដេកក្មេង។ អញ្ចឹងអូនអាចសរសេរដូចជើងដខ្មែរចេះក៏បានដែរណា ឬជើងតខ្មែរនឹងចេះក៏បានដែរ ក៏មើលចេញដែរណា។